សួស្តីមិត្តរួមភាសាសិស្សអាយជាទីរមានជាទីមេត្រីជាថ្ងៃនេះយើងមករៀនវីដេអូអំពីប្រភាគភាគ2បាទនេះជាវីដេអូទី3ប៉ុន្តែយើងទៅដល់ភាគ2ទេតើតើនឹងប្រភាគវីដេអូទី1គឺដំបូងហើយវីដេអូភាគ1ដែលទៅបោះនេះជាវីដេអូភាគ2អញ្ចឹងកូនអានតាមលោកគ្រូសិនប្រភាគតូចជាងឯកតាភាគតូចជាងឯកតាបាទប្រភាគតូចជាងឯកតាអញ្ចឹងលោកគ្រូសូមរំលឹកដូចមិនដេកទៅអ្នកហៅថាប្រភាគបាទប្រភាគគឺជាចំនួនមួយដែលមិនមែនជាចំនួនតែមួយតែពីរទេគឺវាមានចំនួនខាងលើផងខាងក្រោមផងឬក៏និយាយថាប្រភាគគឺជាចំនួនដែលគេបានបែងចែកឲ្យគេយកមួយផ្នែកឲ្យគេនិយាយមួយផ្នែកទៀតឧទាហរណ៍ថាមួយបានបែងចែកជា2ណាអញ្ចឹងមួយហ្នឹងគឺជាចំនួនដែលគេយកហើយ2ជាចំនួនដែលគេបានបែងចែកគេថាយកតែមួយក៏បានដែរតែបើគេចង់ឲ្យច្បាស់គេថាយក1ភាគ2អញ្ចឹងគឺមាន2ផ្នែកបើគេថាយក1ភាគ3អញ្ចឹងទាំងអស់មាន3ផ្នែកដែលគេបានបែងចែកណាអញ្ចឹងគេនិយាយអញ្ចឹងហ្នឹងហើយគេបានជាយើងមកសិក្សាអំពីប្រភាគគឺវាមានភាពច្បាស់លាស់ត្រង់កន្លែងហ្នឹងគេដឹងចំនួនដែលយកហើយហ្នឹងដឹងចំនួនដែលបានបែងចែកហើយតូចជាងឯកតាគុណតូចជាងឯកតាតូចជាងឯកតានឹងគឺស្មើនឹង1ណាគុណណាឯកនឹង1ភាសាបាលីសំស្ក្រឹតយើងប្រើជាមួយគ្នាឯកតូត្រី1 2 3អញ្ចឹងឯកតាសំដៅលើចំនួន1អញ្ចឹងវិភាគតូចជាងឯកតាបានន័យថាតូចជាង1គុណឯងសាកគុណមើល1ចែកជា3ឬក៏1ចែកជា2មិនបានបន្តិចម្នាក់បើសិនជាគេទៅសេថានេះ1ចែកជា2ហ្នឹងដូចចែកអញ្ចឹងណា1ភាគ2មិនបានគេថាគេចែកជា2អញ្ចឹងគេយកអស់ហ្មងយកអស់1បាទយកអស់1ប៉ុន្តែ1ហ្នឹងគឺ1កណាត់1កលាស់1កលាស់គឺ1កំណាត់អញ្ចឹងរូបហ្នឹង1ដល់គេកាត់ជា2វាបាន1តែប៉ុន្តែ1ជ្រុងម្នាក់មិនមែនមួយជ្រុងពេញទេគាត់ណាអញ្ចឹងវាមិនបាន1ពេញអញ្ចឹងវាបានតែកន្លះអញ្ចឹងឲ្យបានសរសេរ1ភាគ2ហ្នឹងស្មើនឹងណាស្មើនឹងជាចំនួនទស្សនវិភាគ 0.5 ណាគាត់ណានឹងឲ្យហៅថាកន្លះអញ្ចឹងវាប្រកាសជាតូចជាងជាង1វាមិនមែន1វាមិនមែន1ពេញទេណាវាពាក្យកតាហ្នឹងវាកន្លះយើងទៅរៀនហើយហ្នឹងហើយគេហៅថាតូចជាងឯកតាអញ្ចឹងកូនមើលរូបនេះ1គេបានបែងចែកជាប្រមាណកាឡាគាត់2បាទគេបានបែងចែកជាជាមួយលោកគ្រូរាប់គាត់ឆ្លើយហ្នឹងចិត្តត្រូវគាត់រាប់មើលមានម៉ែគាត់2 3ហាអញ្ចឹងគាត់ឆ្លើយសាថ្មីមកអញ្ចឹងរូបហ្នឹងបែងចែកជាប្រមាណកាឡា3បាទហើយមិញបានឆ្លើយជាជា2អត់បានគិតហើយបានមើលអឺច្រឡំអីស្មានតែអត់បានមើលអញ្ចឹងមើលផងគាត់ណាដើម្បីឆ្លើយដឹងឲ្យឆ្លើយត្រូវគឺត្រូវការមើលឲ្យរាប់ទៀតឃើញគេស៊ីខាងក្រោមហ៎1ភាគ3 1ជាភាគអីគាត់ចាំទេ1ជាភាគយកបាទ1ជាភាគយកគាត់ណាគាត់ស៊ីឡើងវិញភាគយកអីជាខាងក្រោមជាភាគអីគាត់ភាគបាយបាទភាគបាយគឺជាភាគដែលគេបែងចែកទាំងអស់ណាតើគេបែងចែកជាប្រមាណទាំងអស់ហ្នឹងគឺ3ហើយចុះគេយកប្រមាណយក1អញ្ចឹងបានគេផាត់1គាត់ណាអញ្ចឹងគេហៅថា1ភាគ3អឺហើយចុះរូបការ៉េនេះគាត់រូបការ៉េនេះគេបែងចែកជាប្រមាណបែងចែកជា2ហើយគេផាត់យកអស់ប្រមាណ1អញ្ចឹងយើងអានថា1ភាគ2អឺរូបកតាមនេះមានប្រមាណចំណែកគាត់5អឺកតាមហ្នឹងបើចំនួនសរុបវា5តែគេបានបែងចែកជា2ឯងដោយសារគេយកណាកាលណា
យើងចង់និយាយថាគេបែងចែកគេយកជា2ចំចំណែកអញ្ចឹងចំណែកដែលគេយកមានប៉ុន្មានចំណែកដែលគេយក2បាទគឺមាន2អញ្ចឹងចំណែកទាំងអស់5អញ្ចឹងយើងហៅថា2ភាគ5ហើយចំណែកនៅសល់ម៉ាគុន3អាហ្នឹងគេអាចនិយាយថា3ភាគ5ក៏បានដែរគុនណាចំណែកនៅសល់ចំណែកដែលគេយកគឺ2ភាគ5ឃើញច្បាស់លាស់ហើយដឹងថាក្នុងចំនួន5គេយក2អានេះនៅសល់គឺ3អញ្ចឹងលោកគ្រូនាំកូនតអានខ្លឹមសាររបស់វាអញ្ចឹងអានតាមលោកគ្រូគ្រូទាំងអស់គ្នាប្រភាកតូចជាងឯកតាប្រភាកតូចជាងឯកតាបាទជាប្រភាកដែលមានភាគយកជាប្រភាកដែលមានភាគយកតូចជាងភាគបែងតូចជាងភាគបែងបាទតូចជាងភាគបែងហ្នឹងតាមគេតើគេប្រាប់ខ្លួនណាយើងត្រូវអានឲ្យចាំអញ្ចឹងកាលណាខាងលើតូចបានន័យថាភាគប្រភេទហ្នឹងតូចជាងឯងកតាសាថ្មីប្រភេទតូចជាប្រភេទតូចជាងឯកតាយ៉ាងម៉េចគូនប្រភេទដែលភាគយកដែលភាគយកតូចជាងភាគបែងបាទគាត់ហៅអានសោះផងណាបែងវាតូចតែកតាតូចវាចែកទៅឃើញតិចជាងមួយហើយគូនបាទអញ្ចឹងដើម្បីគូនដើម្បីដឹងថាកូនយល់ប៉ុណ្ណាជិះមើលកូនមើលរូបកូនស្គាល់កូនណាប្រភេទដូចជាងឯកតាតោះអញ្ចឹងលោកគ្រូអាចគាត់ស្ដាប់លំហាត់1ជួបំពេញប្រភេទដែលតាងដោយផ្នែកផាត់ពណ៌ក្នុងប្រអប់ជួបំពេញប្រអប់ដែលប្រភេទប៉ុណ្ណេះមិនប្រអប់ទេប្រភេទដែលតាមដោយផ្នែកផាត់ពណ៌អញ្ចឹងកូនសាហាត់ធ្វើទៅលោកគ្រូពន្យល់ដល់កន្លែងទី2សិនដើម្បីគាត់ហាត់ធ្វើម្ដងហើយ2ចូលវងចម្លោយប្រភេទដែលតាងផ្នែកឈូត2ចូលវងចម្លោយប្រភេទដែលតាងផ្នែកឈូតបាទតោះគាត់ហាត់ធ្វើចាំលោកគ្រូជួយប្រាប់កូនកូនអញ្ចឹងយើងមើលទាំងអស់គ្នាតើត្រូវឬក៏នៅចំពោះអ្នកមើលចំពោះតកូនដែលបានធ្វើអញ្ចឹងរូបនេះមាន3ផាត់យក1អញ្ចឹង1ភាគ3បាទខុសឯងកូនណាអញ្ចឹងគឺ1ភាគ3លោកគ្រូអាចលុបចេញហើយគ្រូទៅសេចំឡ ாய் វិញគឺ1ភាគ3ពីព្រោះចំនួនទាំងអស់ភាគបែងគឺចំនួនទាំងអស់ដែលគេបែងចែកហើយរូបនេះទាំងអស់មាន7អញ្ចឹងគេយក4ត្រូវប៉ុន្តែលេខ7ដូចជាអត់ច្បាស់រូបទាំងអស់មាន9ត្រូវគេយកអស់1 2 3 4អញ្ចឹង4ភាគ9ត្រូវហ្នឹងណាអញ្ចឹងទៅមើលលំហាត់ទី2លំហាត់ក2ភាគ4ត្រូវលំហាត់ខ4ភាគ6ត្រូវលំហាត់ក4ភាគ8ហ្នឹងណាបាទត្រូវហើយគាត់ណាអរគុណច្រើនអញ្ចឹងធ្វើបានត្រូវច្រើនគុណយល់បានច្រើនអញ្ចឹងយើងមកដល់ណាមេរៀនចំណុចមួយទៀតគេហៅថាប្រភេទស្មើនឹងឯកតាបាទគាត់ដឹងអត់អ្មីទៅគេហៅប្រភេទស្មើនឹងឯកណាណាគាត់ណាមិញស្គាល់ពីប្រភេទតូចឥឡូវប្រភេទស្មើនេះប្រភេទចំនួនដែលមានលើមានក្រោមចំនួនលើគេហៅភីអីគាត់ចំនួនលើហៅភីយកបាទចំនួនក្រោមគេហៅភីអីបែងភីបែងល្អណាស់បែងទាំងអស់គាត់ណារាប់ទាំងអស់ហើយលើគេនិយាយតែណាគេយក
ណាគេគូសយកគេផាត់យកអញ្ចឹងទៅស្មើនឹងឯកតាកូនត្រូវចាំឯកតាមិញបានន័យថាម៉េចឯកតាមិញន័យថា1បាទល្អណាស់អីកូនចាំណាអញ្ចឹងឯកតាបានន័យថាស្មើ1អញ្ចឹងប្រភេទស្មើនឹងឯកតាគឺស្មើនឹងចំនួន1បានន័យថាបើមាន3គឺយកទាំង3គឺអត់មានទុកខ្លះទេណាលែងមាន2ចំណែកហើយគឺយកតែអស់ស្មើនឹង1ដង1អីអញ្ចឹងណាអញ្ចឹងមើលកូនមើលការ៉េមកអញ្ចឹងមាន3អញ្ចឹងគេគូសយកទាំង3គេសេះ3លើ3ស្មើ1អញ្ចឹងលោកគ្រូនាំកូនអានដើម្បីយល់បន្ថែមទៀតកូនណាតាការ៉េមមាន3ដើមតែមាន3ដើមបាទយើងយកទាំង3ដើមយើងយកទាំង3ដើមបាទមានន័យថាយក3ភាគ3មានន័យថាយក3ភាគ3បាទស្មើនឹង1ស្មើនឹង1បាទម្ដងហ្នឹងកូនណាអត់មានទុកភាគអីទេ3ស្មើ3ដូចចែកយ៉ាង3ចែក3ស្មើ1ដូចគ្នាកូនណាឥឡូវយើងមើលរូបនេះម្ដងចាំលោកគ្រូនាំអានតទៅទៀតអញ្ចឹងរូបនេះគេមាន2ផ្នែកហ្នឹងកូនណាហើយគេផាត់យកទាំង2នេះ2ភាគ2ស្មើ1ណា1ដង1ទាំងអស់ហ្នឹងមានសល់ទេចាអញ្ចឹងមកអានជាមួយលោកគ្រូរូបនេះចែកជា2ចំណែកស្មើគ្នារូបនេះចែកជា2ចំណែកស្មើគ្នាយើងយកទាំង2ចំណែកយើងយកទាំង2ចំណែកមានន័យថាយក2ភាគ2ស្មើនឹង1មានន័យថាយក2ភាគ2ស្មើនឹង1បាទប្រភេទដែលស្មើនឹង1ហៅថាប្រភេទស្មើនឹងឯកតាប្រភេទដែលស្មើនឹង1ហៅថាប្រភេទស្មើនឹងឯកតាបាទស្មើនឹងឯកតាគឺស្មើនឹង1ឯកនឹង1ឯងគាត់ណាអញ្ចឹងយ៉ាងម៉េចចាំយើងបន្ថែមតាមក្រោយឥឡូវយើងមកបាទយើងមកមើលលំហាត់តើអំដែលស្មើឯកតាស្មើនឹង1គូនគូសរូបវាត្រូវចំនួនដែរអត់ឥឡូវគេឲ្យគូនលំហាត់ចូលគូសញ្ញាត្រូវគូនណាសញ្ញាគ្រីក្នុងប្រអប់ប្រភេទស្មើនឹងឯកតាតើគូនអានសិនចូលគូសញ្ញាត្រូវក្នុងប្រអប់ប្រភេទស្មើនឹងឯកតាគូនអានគូនណាឲ្យដឹងទីមួយគឺអាចដឹងសិនអញ្ចឹងលំហាត់ទីកខកគឺលំហាត់តែ1ទេតាអញ្ចឹងគូនចាប់ដើមធ្វើណាគូនណាអន្តគូហេកណាគេយកទាំងអស់នឹងគឺស្មើនឹងឯកតាហើយណា6ភី6អញ្ចឹងណាហើយធ្វើបានល្អ very good អញ្ចឹងនៅក្នុងលំហាត់កគឺយកទាំងអស់ត្រូវណាទី1រូបទី1លំហាត់ខគឺរូបកតាគេយកទាំងអស់4ភាគ4ហើយលំហាត់កបាទនេះ4ភាគ4ត្រូវបាទ2ភាគ2ក៏ត្រូវបាទតោះយើងបន្តទៅទៀតគាត់ណាមេរៀននេះអត់ទាន់ចុងក្រោយទៀតសល់មួយទៀតការប្រៀបធៀបប្រភេទហេតុតែមកគេប្រៀបធៀបពីព្រោះគេចង់ដឹងយ៉ាងម៉េចចង់ដឹងពីធំជាងវែងជាងតូចជាងច្រើនជាងណាគាត់ណាហ្នឹងគេប្រៀបធៀបដល់ពេលប្រភេទគេប្រៀបធៀបមិនទៅបើមានលេខលើផងក្រោមផងអញ្ចឹងគាត់ណានេះមានលេខលើផងមានលេខក្រោមតើគេប្រៀបធៀបមួយណាប្រៀបធៀបបាទគាត់ឃើញហ៎រូបនេះមាន4ចំណែកដូចគ្នាហើយខាងរូបទី1គេផាត់យក2ណាហើយរូបទី2គេផាត់យកតែ1អញ្ចឹងគេនិយាយថាម៉េចវា2ភាគ4ធំជាង1ភាគ4ឬ1ភាគ4តូចជាង2ភាគ4អញ
ចឹងកូនមើលមើលដោយសារចំនួនវាដូចគ្នាចឹងនេះចំនួនខាងក្រោយភាគបាយដូចគ្នាមែនទេគឺមានតែខាងលើទេតែខុសខុសគ្នាចឹងបានន័យថាបើគេចង់ប្រៀបធៀបភាគដែលមានភាគបាយដូចគ្នាគេមើលណាមើលអាលើបាទចឹងហ៎គឺបាទគឺមើលអាលើគឺមើលភាគភាគយកនៅខាងលើឃើញ2ធំជាង1ហ៎ចឹងយើងនិយាយថា2ភាគ4ធំជាង1ភាគ4បាទយើងសរសេរកូនស្គាល់សញ្ញាធំសញ្ញាតូចនៅស្គាល់បាទសញ្ញាធំធម្មតាយើងមើលមើលលេខដែលនៅខាងឆ្វេងវាបាទអញ្ចឹងបើសិនជាវាធំវាហាមត់ដាក់ឬក៏បែរគូតដាក់ហាមត់ដាក់បាទហាមត់ដាក់អញ្ចឹងជាធម្មតាតែចំនួនណាធំវាហាមត់ដាក់ឯណាខាងគូតបែរដាក់ហ្នឹងគឺវាតូចជាងកូនចាំតែប៉ុណ្្នឹងទៅកាលណាវាហាមត់ដាក់គឺវាធំធំជាងតោះអញ្ចឹងយើងចូលទៅបំរាប់គេណាតើគេប្រាប់យើងចេះពីអីបាទនឹងហៅថាបញ្ញត្តិក៏បានហ្នឹងណាបញ្ញត្តិឲ្យយើងចេះចាំអញ្ចឹងគុណអានតាមរួចត្រូវសិនណាដើម3ប្រៀបធៀបប្រភាដើម3ប្រៀបធៀបប្រភាដែលមានភាគបែងដូចគ្នាដែលមានភាគបែងដូចគ្នាយើងត្រូវប្រៀបធៀបប្រភាយើងត្រូវប្រៀបធៀបប្រភាបាទយើងត្រូវប្រៀបធៀបប្រភាបាទគឺភាគយកនិងភាគយកភាគយកនិងភាគយកបាទអញ្ចឹងម្ដងទៀតលោកគ្រូសង្កត់កន្លែងបើវាមានភាគបែងដូចគ្នាគេប្រៀបធៀបភាគយកនិងភាគយកបាទដូចលោកគ្រូអញ្ចឹងកាលណាភាគបែងដូចគ្នាគេមើលតែខាងលើទេព្រោះខាងលើគេហៅភាគយកអត់ហៅភាគបែងទេគាត់អញ្ចឹងលោកគ្រូនឹងមិនបញ្ចូលច្រើនទៀតទេទុកឲ្យគាត់ហាត់ធ្វើបាទព្រោះការហាត់ទៅធ្វើឲ្យយើងកាន់តែឆាប់យល់មេរៀនជាពិសេសបានកត់មេរៀនតោះចឹងលោកគ្រូនំខ្លួនអានណាលោកមហាចូលប្រៀបធៀបប្រភាចូលប្រៀបធៀបប្រភាដោយប្រើសញ្ញាតូចជាងធំជាងឬស្មើដោយប្រើសញ្ញាតូចជាងធំជាងឬស្មើក្នុងប្រអប់ក្នុងប្រអប់តោះកូនសាក់ធ្វើទៅបាទអរគុណចឹងលោកគ្រូនឹងផ្ទៀងជាមួយកូនតាកូនបំពេញសញ្ញាត្រូវទៅតាមចំនួនដែលឬអត់ចឹងរូបនេះមានស្មើគ្នាទាំងអស់ភាគដែលបែងចែកតែគេផាត់យកតែ3ទេរូបនេះផាត់យក5អញ្ចឹងសញ្ញានឹងប្រហែលជាកូនចង់សរសេរឲ្យចង់គូសសញ្ញាធំហើយណាបាទតែបាយតូរី3គឺសញ្ញាតូចអញ្ចឹង3ភាគ8ថោតូចជាង5ភាគ5 3មកលោកគូសន្មតថាត្រូវចុះប៉ុន្តែអត់ទាន់ស្អាតទេអាចដកបន្ទុកបានរូបនេះគឺផាត់យក3ក៏ទៅតូចជាងរូបនេះតែផាត់យក5បាទតើមើលទៅគួរអុយស្អាតតិចទៅណាអញ្ចឹងបន្តទៀតបាទរូបនេះស្មើគ្នាដូចជាសញ្ញាស្មើហើយហើយទីខ6ធំជាងបាទត្រឹមទៅបាទអល្អណាស់បានត្រូវប៉ុន្តែសរសេររៀងអត់ទាន់ច្បាស់អញ្ចឹងយើងមកមើលមេរៀនចុងក្រោយគឺមេរៀនការរកតម្លៃប្រភេទនៃមួយចំចំនួនណាគាត់ណាអញ្ចឹងប្រភេទនៃមួយចំនួនហ្នឹងបានន័យថាចំនួនហ្នឹងចំនួនសរុបណាគាត់ណាកណ្ណាប្រភេទនៃមួយចំនួនហ្នឹងគឺចំនួនសាក់សរុបដែលគេអីដែលគេបានបែងចែកបាទតាមពិតទៅគេមិនមែនបែងចែកទេអឺលោកគ្រូថាមិនត្រូវចំនួនសរុបប៉ុន្តែគេចាប់វាដាក់ជាក្រុមភាសាទៀតនេះតាមពិតទៅចំនួនសរុបវាខ្មែរដែលនេះមាន9ហើយគេបានចាប់វាជាក្រុមភាសាទៀតគឺប្រមាណក្រុមខាងក្រោម3ក្រុមគាត់ណាអញ្ចឹងវគ្គហ្នឹងចេញ3ក្រុមវិញបាទចំនួននេះចំនួនសរុបចំនួនសាក់សរុបនេះគេចាប់វាដាក់ជា3ក្រុមហើយគេយកអស់2ក្រុមយ៉ាងម៉េចទៅកូនឃើញទេឥឡូវគូលោកគ្រូនាំអានឧទាហរណ៍
2/3 2/3 ស្មើនឹងប៉ុន្មានអញ្ចឹងគុណនេះលោកគ្រូបង្ហាញសញ្ញាគុណស្មើនឹងពាក្យនៃណាប្រភេទនៃមួយចំនួនបើន័យថាប្រភេទហ្នឹងគុណនឹងមួយចំនួនណាសញ្ញាគុណណាយើងមានខ្មៅដៃ9ដើមយើងមានបាទមានមិនគ្មានទេគុណណាយើងមានខ្មៅដៃ9ដើមចែកជា3ចំណែកចែកជា3ចំណែកបាទស្មើគ្នាស្មើគ្នាអញ្ចឹង9ដើមហ្នឹងគឺចែកចែកជា3ចំណែកណា3ក្រុមហ៎អាយើងបានខ្មៅដៃមួយចំណែកយើងបានខ្មៅដៃមួយចំណែកស្មើនឹង9ចែកនឹង3ស្មើ3ដើមស្មើនឹង9ចែក3ស្មើ3ដើមណា9ចែកនឹង3ស្មើនឹង3ដើមណាចែក3ក្រុមចាំមួយក្រុម3មួយក្រុម3យើងយកខ្មៅដៃ2ចំណែកយើងយកខ្មៅដៃ2ចំណែកបាទនេះ2ចំណែកហ្នឹងណាអញ្ចឹង3ចំណែកគេយក2អញ្ចឹងយើងដឹងថា6ប៉ុន្តែមានវិធីរបស់គេដែលយើងត្រូវចេះគិតស្មើនឹង2គុណនឹង3ស្មើនឹង6ដើមស្មើនឹង2គុណនឹង3ស្មើនឹង6ដើមបាទគុណហាត់បំជើងគុណថាមិនត្រូវផងមិនតាន់ផងអញ្ចឹងយើងដឹងថាបាច់ចំណែក3ទៅ2ចំណែកគឺគុណនឹង3ទៅ3គុណ2 6ដើមដូច្នេះ2/3នៃ9ស្មើនឹង6ដូច្នេះ2/3នៃ9ស្មើនឹង6បាទ2/3នៃ9ស្មើនឹង6អញ្ចឹងដើម្បីឲ្យកូនឆាប់ចេះបានចេះកូនទី1ត្រូវប្រឹងអានខ្លួនឯងពេលទំនេរនឹងកត់មេរៀនជាពិសេសណាការកត់មេរៀនការហាត់អាននឹងឲ្យកូនពេលរៀនគឺបានលឿនណាឆាប់ចេះអរគុណអញ្ចឹងគេយើងមកមើលបំរាប់វិធីដែលគេប្រាប់យើងណាជាបញ្ញត្តិតែគេប្រាប់ឲ្យយើងចេះហ្មងដើម្បីរកតម្លៃប្រភេទនៃមួយចំនួនដើម្បីរកតម្លៃប្រភេទនៃមួយចំនួនត្រូវយកចំនួននោះចែកនឹងភាគបែងត្រូវយកចំនួននោះចែកនឹងភាគបែងហើយគុណនឹងភាគយកហើយគុណនឹងភាគយកអញ្ចឹងយើងលោកគ្រូមិនបញ្យលម្ដងទៀតទេគឺបញ្យលនៅកន្លែងលំហាត់ណាគាត់ណាអញ្ចឹងធ្វើម៉េចឲ្យគុណហាត់ធ្វើលំហាត់ទោះបីលោកគ្រូព្យាយាមបញ្យលមេរៀនច្រើនក៏ដោយក៏គាត់អត់ប្រឹងមើលក៏អត់សូវជាចេះដែរអញ្ចឹងទោះឲ្យគុណពិបាកខ្លួនឯងនៅពេលហាត់ធ្វើលំហាត់ទើបនឹកក៏ដល់មេរៀនអញ្ចឹងកូនសាកគិតណាមិញគេឲ្យមានវិធី2វិធីទី1អីគេវិធីទី1បាទគុណអត់ចាំទេអញ្ចឹងវិធីទី1គឺវិធីចែកវិធីទី2គឺវិធីគុណចឹងម្ដងទៀតដើម្បីរកតម្លៃប្រភេទណានៃមួយចំនួនអញ្ចឹងទី1គេចែកទី2គេគុណគេយកចំនួននេះធម្មតាចំនួនហ្នឹងគឺច្រើនជាងគេក៏ណាយកទៅចែកនឹងភាគបែងហើយបានគុណនឹងភាគយកណាគាត់ណាអញ្ចឹងលោកគ្រូធ្វើឧទាហរណ៍មួយគាត់ណាអញ្ចឹង8ចែកនឹង8ណា8ចែកនឹង8ស្មើនឹង1គាត់ណា1 8ដង8គេប្រាប់វិធីគុណណាវិធីចែកប្រាប់វិធីគុណអញ្ចឹងយក1ហ្នឹងទៅគុណនឹង5ស្មើប្រមាណ5 1 5ដង5បាទអញ្ចឹងចម្លើយវាគឺ5បាទយើងមើលរូបក៏ឃើញ5ដែរ1 2 3 4 5ប៉ុន្តែអាហ្នឹងយើងផ្ទៀងទេដល់ពេលយើងចេះលំហាត់គេអត់ដាក់រូបឲ្យទេដូចជាលំហាត់នេះគឺដាក់ឲ្យហ្មងអត់មានរូបទេតែឥឡូវគុណហាត់ធ្វើលំហាត់ខយើងគាត់អាចមួយមាត់ក៏បានគាត់សេនៅលើហ្នឹងក៏បានចាប់ដើម
យើងមកមើលលំហាត់ curl 1/4 នៃ 8អញ្ចឹងដើម្បីរកតម្លៃប្រភេទនៃមួយចំនួនកូនយកចំនួនហ្នឹងមកចែកនឹងធៀបបាយអញ្ចឹង8ចែកនឹង4បាន4 2ដងអញ្ចឹង2គុណនឹងភាគយកខាងលើ2ម្ដង2បាននេះត្រូវតាមរូបមានថាចាប់2លំហាត់ញើ1/3នៃ 6អញ្ចឹងកូនត្រូវធ្វើម៉េចកូនត្រូវចែកយកចំនួនសរុបចែកនឹងធៀបបាយ6ចែកនឹង3បានមកកូនបាទបាន2ម្ដង2នេះត្រូវនឹងរូបការ៉ុត2តោះ2/3នៃ 9ស្មើនឹងប្រមាណអញ្ចឹងដើម្បីរកតម្លៃប្រភាកតើ2/3ស្មើនឹងប្រមាណនៃអីគេនៃចំនួនសរុប9អញ្ចឹងកូនយកចំនួនសរុបចែកនឹងធៀបបាយ9ចែក3មេលីកូនបាន3ម៉ានដងបាទបាន3ដង3 2ដងអញ្ចឹងបានយក3ទៅគុណខាងលើ3 2ដង6នេះកូនរាប់ឡើងមកឃើញប្រមាណតែគេហាត់យកបាទ6ដូចគ្នាអញ្ចឹងយើងធ្វើលំហាត់នេះគ្មានរូបទេអញ្ចឹងយើងធ្វើតាមវិធីមិញដដែលគឺយកចំនួនសរុបទៅចែកនឹងភាគបាយនឹងគុណចែកឲ្យបានយកគុណនឹងខាងលើអញ្ចឹង8ចែក8បានប៉ុន្មានដងមេ8ឬក៏មេ1បានម្ដង8ចែក8បាន1 1គុណខាងលើ1 4ដង4 3/4នៃ 4ស្មើនឹងប្រមាណអញ្ចឹង3/4នៃ 4យើងសិតតាមចែកទៅ4ចែកនឹង4បាន1 1 3ដង3បាន3ចំណែក2/5នៃ 5អញ្ចឹងយក5ចែកនឹង5បាន1 1 2ដង2បាទអរគុណច្រើនដែលបានតាមដានជួបគ្នានៅវីដេអូក្រោយ